កៃនាំមកជូនទស្សនាដោយអូយមើលចាស់ម្ចាស់សត្រីមកពីណាអីក៏ស្អាតម្លេះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់សត្រីចាំមានសក្តីសក្តីម្ចាស់សត្រីប្រើគ្រីមឌីអូហ្គេមមួយនេះក៏មកកាត់ឡើងហើយកូនលាចប់កូនមិនជប់នោះទេកូននឹងលេងឲ្យដល់តែចប់កូនមិនជប់ទេប៉ណ្ណឹងហើយបាក់ប៉ណ្ណឹងប៉ណ្ណឹងពេលដែលត្រូវជួបបងដនតើត្រូវធ្វើយ៉ាងម៉េចទៅតើលុយកាក់សំខាន់ជាងសាច់ឈាមជាតិមែនទេបាទជួយបងដនគាត់ធ្វើបែបនេះហេតុអីហេតុអីបានជាបងដនធ្វើដល់ថ្នាក់នេះឯងត្រូវគិតពីភីរ៉ាសម្រាប់ចិត្តទៅតើឯងឲ្យលិខិតបកលទ្របឲ្យបងឬក៏ចង់យកសពភីរ៉ាទៅផ្ទះវិញបងដនខ្ញុំសុំវណ្ណាបងបងកុំធ្វើបាបភីរ៉ាឲ្យសោះណាជីវិតភីរ៉ាមិនមែនអាស្រ័យលើបងទេគឺអាស
កៃម្ដេចមិនព្រោះគេក៏ចង់រស់នៅឃើញភពផែនដីដែរបងគួរតែណាត់ដល់គេផងទៅបងដន